រថខាញសាក់សពរថថៃដែលបានបាត់ខ្លួននៅក្នុងហេតុការណ៍គ្រラបរថយន្តថ្្លាក់ចូលទៅលេចចៅប្រាយា បុលេតៃបានឲ្យដឹងថាសកម្មសម្បត្តិរបស់មេនះដោយបានបាត់ខ្លួននៅក្នុងហេតុការណ៍គ្រラបរថយន្តធ្លាក់ចូលទៅក្នុងទន្លេចៅប្រាជាកាលពីយប់ថ្ងៃសុកសប្តាហ៍មុនពេលនេះត្រូវបានរកឃើញនៅលើច្រាំងទន្លេក្នុងស្រុកក្រអប្រានៃខេត្តភៀកគណ្ដាប្រទេសនៅព្រឹកថ្ងៃច័ន្ទទី8ខែវិច្ឆិកាឆ្នាំ2021នេះសកម្មសម្បត្តិខាងលើត្រូវបានប្រជាពលរដ្ឋប្រទះឃើញនៅក្នុងគុំស្មៅដកាស់នៅច្រាំងទន្លេចៅប្រាជារូមជាមួយនឹងកាបូបមួយស្ថិតនៅភូមិបានវាងឆាឬភូមិទី8 ហើយក៏បានរាយការណ៍ប្រាប់ប៉ូលីសនៅម៉ោង08:00ព្រឹកថ្ងៃច័ន្ទនេះនៅក្នុងកបូបនោះមានឯកសារបញ្ជាក់អត្តសញ្ញាណបរិជននោះដែលមានឈ្មោះធីរផាត់ធីរវុនផៃបុនអាយុ27ឆ្នាំមានឪពុកម្ដាយជាអ្នកលក់ឧបករណ៍កសិកម្មនៅខេត្តសុផាន់បុរីសាក់សពរបស់ធីរផាត់ត្រូវបានគេរកឃើញនៅចម្ងាយប្រហែល15គីឡូម៉ែត្រពីកន្លែងដែលរថយន្តរបស់គាត់បានធ្លាក់ចោលទៅក្នុងទន្លេបើតាមប៉ូលីសបាននិយាយថាមុនពេលកាត់ហេតុជនរងគ្រោះបានចូលរំពិធីខូបកំណើតមិត្តស្រីរបស់ គាត់កាលពីយប់ថ្ងៃសុក្រនៅក្នុងស្រុកមឿងក្រោយពីជប់លៀងរួចអ្នកទាំងពីរបានជិះរົດយន្តត្រឡប់ទៅផ្ទះរៀងរៀងខ្លួនដោយស្ត្រីនោះបានបើកនៅខាងមុខហើយជិ່ນរងគ្រោះបើកតាមក្រោយខណៈពេលកំពុងបတ်ត្រឡប់ក្រោយក្រោមស្ពានឆ្លងតិនឡេចៅប្រាយារົດយន្តរបស់ធីរផាតបានបើកឆ្លងកាត់របាំងកាពីហើយក៏ធ្លាក់ចូលទៅក្នុងទឹកតិនឡេដែលមានទឹកកំពុងតែហូរខ្លាំងតែម្ដងភ្លាមភ្លាមក្រុមអ្នកជួយសង្គ្រោះដោយមានអ្នកមួយទឹកនឹងទូកជាច្រើនបានចាប់ផ្ដើមស្វែងរកយ៉ាងឆាប់រហ័សប៉ុន្តែរកមិន ហើយក៏បានបន្តស្វែងរកនៅថ្ងៃសៅរ៍និងអាទិត្យទៀតប៉ុន្តែនៅតែមិនត្រូវបានរកឃើញដដែលការរករកនៅតែបន្តរហូតមកដល់ព្រឹកថ្ងៃចន្ទនេះហើយសាកសពជនរងគ្រោះត្រូវបានប្រជាពលរដ្ឋប្រ tect ឃើញនៅច្រាំងត្នលេខាងក្រោមក្រោយពីរកឃើញប៉ូលីសបានធ្វើការសវិតឆ័យនិងបានពិនិត្យសាកសពដោយបញ្ជាក់ថាមិនមានស្លាកស្នាមអ្វីលើរាងកាយទេប៉ុន្តែប៉ូលីសកំពុងស៊ើបអង្កេតបន្តលើករណីនេះពីនាងខ្ញុំសាមសវនដដ្ឋា News